ញញុំនៅដល់ណាខ្លះដែរបងណាណានៅឆ្ងាយឆ្ងាយណាតែអាត្មាភាពលើកយកពីឆ្ងាយដែរណារបស់ដែលឆ្ងាយមាន4យ៉ាងញញុំណាគឺនៅក្នុងសុវិទុរសោតណាទី7នៅក្នុងបេដកណាញញុំពុទ្ធបរិស័ទថាប៉ុណ្ណឹងឆ្ងាយមែនទេណាតែព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយរបស់ដែលឆ្ងាយមាន4យ៉ាងតើមានអ្វីខ្លះទី1មេឃនិងផែនដីជារបស់ឆ្ងាយក្រៃលែងឆ្ងាយណាញាតិញោមណាទី1ទី2សមុទ្រណាត្រោយខាងអាយនិងត្រោយខាងនីនេះគឺជារបស់ឆ្ងាយក្រៃលែងឆ្ងាយណាទី3នោះគឺថាព្រះអាទិត្យរះអំពីទីណាអស់ស្បង្គត់អំពីទីណានេះឯងជារបស់ឆ្ងាយក្រៃលែងឆ្ងាយណាហើយទី4ធម៌របស់ពួកសប្បុរសនិងធម៌របស់ពួកអសប្បុរសនេះឯងជារបស់ឆ្ងាយក្រៃលែងឆ្ងាយជាងណាញាតិញោមណាណាមាន4ចំណុចហ្នឹងអញ្ចឹងញាតិញោមថាឆ្ងាយតែឥឡូវនេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមេឃនិងផែនដីឆ្ងាយអត់ញាតិញោមថ្ងៃណាណាតែនៅក្នុងអធិកថាលោកបានបញ្យល់ថាអាកាសហ្នឹងទោះបីជាផុតអំពី2ធ្នាប់ក៏ដោយក៏ឈ្មោះថាឆ្ងាយដែរញាតិញោមណាលោកបញ្យល់ថែមអញ្ចឹងទៀតណាអញ្ចឹងយើងមើលទៅប្រហែលដូចជាសប្តាហ៍ថ្ងៃហ្នឹងมันពិបាកណាញាតិញោមណាណាมันពិបាកមើលឯងសំបីតយន្តហោះហ្នឹងហោះរាប់ម៉ែត្រទៅគឺថាมันតន់ដល់យ៉ាងម៉េចផងអាកាសជាលំហណាញាតិញោមណាចេញពីផែនដីទៅឆ្ងាយថាឆ្ងាយមិននឹងបើករករកកន្លែងណាឃើញដល់ទីហ្នឹងបងឥឡូវហ្នឹងគេទៅរកភពប្រច័ងភពគៀនប៉ុណ្ណឹងឆ្ងាយញាតិញោមឆ្ងាយហ្នឹងគឺថាឆ្ងាយមែនតើបងណាហើយទី2ណាសមុទ្រហ្នឹងណាបងខាងត្រោយអាយទៅខាងត្រោយនីហ្នឹងឆ្ងាយអត់មើលអត់ឃើញផងញាតិញោមមើលណាញាតិញោមទៅណាដែលទៅទស្សនាសមុទ្រដែរទស្សនាសមុទ្រនេះនោះធ្លាប់ឃើញដែរណាសមុទ្រកំពង់សោមណាកោះកុងអីចឹងទៅញាតិញោមទៅឈរមើលដាច់កតុយភ្នែកហ៎មើលពីត្រើយខាងនេះហើយទៅមើលត្រើយខាងនោះឃើញហ៎ទៅកាឃើញតែភ្នំមែនទេបងណាតែភ្នំហើយបើឃើញមនុស្សវិញឡំលោកឆ្ងាយដាច់ស្រឡំមែនតើហ្នឹងអាហ្នឹងគឺថាឆ្ងាយមែនតើនេះនោះណាហ្នឹងគឺថាត្រើយសមុទ្រពីខាងអាយទៅខាងនេះហ្នឹងគឺថាឆ្ងាយណាព្រះអាទិត្យបាទទី3ព្រះអាទិត្យរះអំពីទីណាអស់ស្ដង់គុតនឹងមានន័យថាលិចណាញញោមនោះហ្នឹងរលត់ទៅអស់ទៅនៅទីណាលោកឲ្យឈ្មោះថាឆ្ងាយដែរញញោមហ្នឹងណាព្រះអាទិត្យតាំងពីម៉ោង6ទៅយើងចាប់ផ្ដើមឃើញណាញញោមនោះព្រៀងព្រឹមព្រឹមរហូតដល់រុនរះទៅមកជាព្រះទឹកអីចឹងគឺថារះរះចេញបើទៅដើររហូតទៅដល់ណាគឺថាអស់ស្ដង់គុណនៅទីនេះលោកឲ្យតែឆ្ងាយដែរញញឹមឃើញទេណាហើយលោកបញ្យលមកដល់ទី4ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាធម៌របស់ពួកណាសប្បុរសហើយនឹងធម៌របស់ពួកអសប្បុរសហ្នឹងឆ្ងាយក្រៃលែងឆ្ងាយជាងវត្ថុទាំង3ខាងដើមញញឹមហេតុអីបានចឹងបងយល់ទេធัวពួកសប្បុរសលោកបានបញ្យលទៅដល់ពោធិបក្ខិយធัวទាំង37ប្រការណាហ្នឹងឯធัวពួកសប្បុរសញញុះហើយដល់ធัวពួកអសប្បុរសហ្នឹងនៅក្នុងអដ្ឋកថាលោកបានបញ្យលថាបានដល់ទិដ្ឋិ62ណាញញុំយល់ពួកសប្បុរសនិងពួកអសប្បុរសដែរញញុះណាបាទអសប្បុរសហ្នឹងធ្វើអីខ្លះបងអសប្បុរសហ្នឹងតែងប្រព្រឹត្តធ្វើអំពើអាក្រក់ដោយកាយដោយវាចាដោយចិត្តមែនអត់បងហើយដោយពួកសប្បុរសថាចូលចិត្តប្រព្រឹត្តធ្វើល្អដោយកាយវាចាហ្នឹងចិត្តហ្នឹងអញ្ចឹងអ្នកទាំងពីរហ្នឹងចែកដាច់គ្នាយល់
ចែកដាច់គ្នានៅក្នុងអត្ថកថាលោកថាបើចូលសមាគមពួកសប្បុរសទៅពួកអសប្បុរសពួកដែលមិនល្អហ្នឹងឆ្ងាយហ្នឹងមែនទេដាច់ឆ្ងាយពីគ្នាហ្មងដូចថាឥឡូវញាតិញោមអាអាត្មាទៅសាយញាតិញោមចឹងតែអ្នកចូលចិត្តស្ដាប់ធម៌ចូលចិត្តធ្វើល្អឃើញហ្នឹងមកប្រមាណអ្នកនេះដែលជួបជុំគ្នានេះថាសិតតែអ្នកធ្វើនៅអំពើល្អដោយកាយដោយវាចាចិត្តឃើញសមាគមហ្មងបងសមាគមអ្នកស្ដាប់ធម៌មិត្តធម៌អីចឹងដែរអាហ្នឹងគឺថាអ្នកចូលចិត្តធម៌អ្នកដែលចូលចិត្តធម៌ប្រព្រឹត្តធម៌ប្រកបទៅដោយនេះពោធិប្រខ័យធម៌ទាំង32ប្រការហ្នឹងហ្នឹងហើយមានសតបប្រធាន4ជាដើមហើយក្នុងអធិរលោកពយល់ប៉ុន្តែបើយើងនិយាយទៅញាតិញោមពុទ្ធបរិស័ទធ្វើទានសមាធិទានសិលចម្រើនសមាធិចិត្តអីហ្នឹងចូលនៅក្នុងពោធិប្រខ័យធម៌ហ្នឹងឯងយល់ទេបងហ្នឹងអាសមាគមហ្នឹងដែលមានការប្រព្រឹត្តទៅរួមគ្នាទៅគឺថាទៅសប្បាយចឹងទៅញាតិញោមបើទៅតាមណាទៅវត្តណាទៅទីកន្លែងណាគឺថាអ្នកមានធម៌ហ្នឹងគាត់និយាយទៅធម៌សប្បាយទៅធម៌ធ្វើបនដល់ទៅហ្នឹងនិយាយពីរឿងសិលនិយាយពីអីចង់ស្ដាប់ធម៌ចម្រើននៅសមាធិចិត្តចឹងទៅតែដល់ពេលពួកអសប្បុរសទៅណាក៏មានរឿងយល់ខុសយល់អីតពេះតពះតប្រទេសតប្រដាសពេញហ្នឹងទៅណាបងចឹងឆ្ងាយបងមិននិយាយដើមនេះនិយាយដើមនេះវ៉ែវិញហ្នឹងទៅធ្វើអីធ្វើអំពើអកុសលធ្វើអីគឺថាមិនចូលគ្នាចុះទេប្រៀបបីដូចអីដូចទឹកហ្នឹងប្រេងណាឆ្ងាយញញឹមឆ្ងាយអញ្ចឹងយើងត្រូវបែកចែកឲ្យដាច់ហ្នឹងទាំងអស់ហ្នឹងគឺថាមាន4ចំណុចហ្នឹងដែលជារបស់ដែលឆ្ងាយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់សូមឲ្យคลายទៅជាសប្បុរសណាបងហើយប្រព្រឹត្តធម៌នេះធម៌ដែលថាជាធម៌សប្បុរសហ្នឹងគឺប្រព្រឹត្តនៅសិលសមាធិបញ្ញាអាត្មាមិនរាប់អីពោធិប្រខ័យធម៌ទាំង32ប្រការទេដែលត្រួសហ្នឹងគឺថាញាតិញោមពុទ្ធបរិស័ទប្រព្រឹត្តនៅសេចក្តីល្អចាប់ដើមពីហ្នឹងទៅតែប៉ុណ្ណានឹងមានការចម្រើនសតិប្បដ្ឋាន4អីហ្នឹងស្ដាប់ធម៌រាល់ព្រឹករាល់ថ្ងៃចឹងទៅហើយចម្រើនធម៌នឹងឲ្យបានច្រើនទៅហ្នឹងគឺថាចូលនៅក្នុងសមាគមសប្បុរសហើយធម៌របស់សប្បុរសហើយណាហ្នឹងហើយបើថាយើងងាកបែរពីហ្នឹងទៅទេចូលនៅក្នុងអសប្បុរសហើយហើយទៅចូលក្នុងអសប្បុរសហៅលែងលឺញាតិញោមអើយមែនទេបងប្រហែលជាអាត្មាហៅមកស្ដាប់ធម៌មកទេមែនអត់ញោមខុសណោញោមមើលជើញមកស្ដាប់ធម៌មិនជើញមកទេចូលរាំងកសាការ៉ាអូខេនោះសបាយជាងស្ដាប់ចម្រៀងភ្លេងផ្លត់ឯនោះវាសបាយជាងជាជាស្ដាប់ធម៌មិនព្រោះទេលំចើអើយធម៌មែនទេឆ្ងាយដាច់ហ្មងបងអញ្ចឹងបានថារឿងទាំងអស់នេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែសំដែងមកមានអត្តន័យល្អឥឡូវចាំអត់បងអាមិនសំដែងយូរលោកញោមក៏លោកចង់បញ្ញាប់អីចឹងណាចាំអត់បងបើយ៉ាងគេសួរថាអូរបស់ដែលឆ្ងាយមានប្រមាណថាមាន4ណា4ស្អីខ្លះមេឃនិងផែនដីអានឹងឆ្ងាយក្រៃលែងឆ្ងាយតសមុទ្រពីខាងត្រើយអាយទៅខាងត្រើយនេះនឹងគឺឆ្ងាយក្រៃលែងឆ្ងាយណាហ្នឹងហើយព្រះអាទិត្យរះអំពីទីណាអស់ស្ដង់គុតអំពីទីណាគឺថាឆ្ងាយក្រៃលែងឆ្ងាយធัวរបស់ពួកសប្បុរសនិងធัวរបស់ពួកអសប្បុរសនេះគឺថាឆ្ងាយក្រៃលែងឆ្ងាយជាងអាឆ្ងាយទាំង3ខាងលើណាញាតិញោមណានឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងថាឆ្ងាយឆ្ងាយដាច់ហ្មងហៅលែងលើហ្មងបងនឹងទាំង4ចំណុចនេះសូមអនុមោទនានេះសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សំដែងថាបុគ្គលដែលប្រសើរនឹងគឺប្រព្រឹត្តទៅមាន4យ៉ាងបងទី1គឺថាជាអ្នកមាននៅសទ្ធាណាសទ្ធានេះគឺជាខាងដើមដែលពុទ្ធបរិស័ទបានមានសទ្ធាជឿទៅលើគុណព្រះពុទ្ធជឿទៅលើគុណព្រះធម៌ជឿទៅលើគុណព្រះសង្ឃនេះគឺថាជាការប្រសើរបងដោយសារតែថាយើងមានសទ្ធាជឿហើយជឿទៅលើអំពើល្អនិងអំពើអាក្រក់ហ្នឹងគឺថាប្រសើរណាដែលញាតិញោមពុទ្ធបរិស័ទមាននៅអត្តភាពជាមនុស្សហើយហ្នឹងគឺថាយើងបានធ្វើនៅប្រយោជន៍មានខ្លឹមសារគឺថាបានជឿទៅលើគុណប្រពុតវធប្រសង់ជឿទៅលើកម្មនិងផលហ្នឹងគឺថាជាការប្រសាត្រង់ថាយើងមានសទ្ធាហ្នឹងឯងអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់
ដែលបានមកកាន់ព្រះពុទ្ធសាសនានេះដែលយើងបានជឿចំជឿប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ហើយក៏បីរសាសទ្ធារបស់យើងនឹងឲ្យបានមាំទាំឲ្យបានល្អណាបើសិនណាយើងមានសទ្ធាហើយយើងអត់ចេះថែរក្សាសទ្ធារបស់យើងទេសទ្ធារបស់យើងនឹងវាមានការប្រព្រឹត្តទៅដោយការជឿខុសក៏មានដែរយ៉ាងណាញោមណាដែលប្រព្រឹត្តទៅនៅក្នុងមង្គលភ្ញាក់ផ្អើលអញ្ចឹងដែលយើងបានមានសទ្ធាអញ្ជើញមកអង្គុយចិត្តបរតនត្រៃដែលឈ្មោះថាឧបាសកឧបាសិកាដែលឈ្មោះថាបន្ទោឧបាសកហ្នឹងគឺអាស្រ័យទៅថាយើងមានប្រពុតប្រធមប្រសងបរតនត្រៃជាទីពឹងជាទីរលឹកហើយប៉ុន្តែសូមកុំឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងមានសទ្ធាគ្រាន់តែថាផ្លោមផ្លោមមានសទ្ធាគ្រាន់តែថាជឿអញ្ចឹងដែរប៉ុន្តែបែរជាតាយល់ខុសទៅវិញទៅជឿរឿងផ្សេងផ្សេងឃើញទេប៉ុន្តែតែយើងបានមកជឿនៅក្នុងបរតនត្រៃនេះឈ្មោះថាយើងជឿចំហើយបងណែហ្នឹងគឺថាជីវិតយើងនឹងប្រសើរហ្មងបងណែណែណែហើយមួយទៀតដែលថាជីវិតប្រសើរហ្នឹងគឺត្រង់ទៅថាយើងមានសិលបងសិលហ្នឹងប្រសើរណាស់ញាតិញោមដែលយើងនាំគ្នារសាសិលអញ្ជើញមកហ្នឹងគឺប្រសើរត្រង់ដែលថាយើងមានសិលសិលហ្នឹងប្រែមកថាយ៉ាងម៉េចញាតិញោមប្រែថាជាក្បាលឬក៏ថាយើងប្រែថាជាប្រក្រតីអញ្ចឹងមនុស្សដែលមានសិលហ្នឹងគឺមានក្បាលហ่ะវាខុសពីមនុស្សដែលអត់សិលពីបីដូចជាមនុស្សដែលដាច់ក្បាលឃើញទេញាតិញោមមនុស្សដាច់ក្បាលយ៉ាងម៉េចបងមនុស្សដាច់ក្បាលមនុស្សដាច់ក្បាលដើរទៅណាដឹងទេបងហ្នឹងហើយអាចគ្រប់គ្រងបានទេមនុស្សដាច់ក្បាលអត់ទេអញ្ចឹងញាតិញោមពុទ្ធបរិស័ទមានសិលហ្នឹងគឺប្រៀបបីដូចថាជាមនុស្សមានក្បាលហ្នឹងហើយគ្រប់គ្រងបានដោយសារតែយើងមានសទ្ធាមានសិលមានបញ្ញាប្រព្រឹត្តទៅនៅក្នុងទាននឹងកុសលហ្នឹងគឺថាវាចេះតែប្រព្រឹត្តទៅបានតទៅទៀតដែរអ្វីត្បិតតែថាកុសលថ្នាក់សិលវានៅទៀតទេប៉ុន្តែញាតិញោមពុទ្ធបរិស័ទដែលបានសមាទានសិលជាប់ខ្ជាប់ខ្ជួនហើយមានសិលល្អប្រសើរហ្នឹងគឺថាជាការគ្រប់គ្រងនៅរាល់កុសលផ្សេងផ្សេងហ្នឹងមិនឲ្យវិនិច្ឆ័យវិន័យទៅទេចំពោះអ្នកមានសិលហ្នឹងញាតិញោមអញ្ចឹងយើងមានក្បាលហ្នឹងក្បាលគឺកុសលធម៌ហ្នឹងមានសិលហ្នឹងឯងណាឃើញទេហ្នឹងអញ្ចឹងយើងគប្បីស្រឡាញ់សិលរក្សាសិលហ្នឹងឲ្យបានជាប់ខ្ជួនឃើញទេហ្នឹងហើយការដែលយើងមានសិលជាប់ខ្ជួនអញ្ចឹងញាតិញោមពុទ្ធបរិស័ទហ្នឹងឈ្មោះថាជាការរស់នៅដ៏ប្រសើរហើយសិលនេះគឺល្អណាស់ញាតិញោមហ្នឹងហើយយើងមានសិលនឹងអាចដេញខ្មោចនៅក្នុងចិត្តយើងបានណាញាតិញោមញាតិញោមដឹងថាខ្មោចមិនវិញញោមណាមនុស្សអត់សិលវាមានខ្មោចមានអីច្រើនណាខ្មោចក្នុងចិត្តហ្នឹងតែញាតិញោមដែលមានសិលនឹងអាចដេញខ្មោចបានណាខ្មោចខាងក្រៅអីគេចេះតែរកគ្រូមកគ្រូអីសោចទឹកចេញណាញាតិញោមប៉ុន្តែញាតិញោមសមាទានសិលនឹងដេញខ្មោចបានខ្មោចក្នុងចិត្តយើងខ្មោចអីខ្លះបងណាវត្តដឹងហ្នឹងហើយមួយថ្ងៃមួយថ្ងៃហ្នឹងមិនដឹងថាខ្មោចចូលប្រហែលដងទេណាខ្មោចក្នុងចិត្តយើងនឹងគឺខ្មោចលោភៈទោសៈមោហៈហ្នឹងណាបងឃើញទេហ្នឹងហើយខ្មោចក្នុងចិត្តហ្នឹងវត្តដឹងដាក់ខ្មោចទោសៈចូលមកខ្លាំងហ្នឹងញោមខ្លាំងជាងខ្មោចខាងក្រៅហ្នឹងខ្លាំងជាងខ្មោចខាងក្រៅមែនតើបងចូលមកហ្នឹងគឺថាកញ្ញេងកញ្ញាហ្មងណាអ្នកនៅចិត្តខាងហ្នឹងនៅមិនស្រួលទេបងអញ្ចឹងខ្មោចទោសៈហ្នឹងចូលមកហ្នឹងគឺកាចហ្មងបងឃើញទេប៉ុន្តែត្រង់តែថាអ្នកមានសិលហ្នឹងគឺប្រសើរត្រង់តែថានឹកឃើញទៅគឺអាចកំចាត់បងនៅទោសៈបានលៀងជំរះនៅទោសៈបានត្រង់ថាអូខ្លួនខ្ញុំមានសិលតាឃើញទេទប់បាននេះខ្ញុំទប់តាហ្នឹងហ្នឹងឯងថាខ្ញុំបានចូលមកសមាទានសិលហ្នឹងគឺអញ្ចឹងត្រង់ថាយើងមានសិល5សិល8ហ្នឹងយើងចេះអត់ធន់បានដោយការមិនខឹងក្រោធឃើញទេចូលទៅលៀងជំរះហ្នឹងញោម
អាហ្នឹងជំរះអាខ្មោចនៅក្នុងខ្លួនរបស់យើងហ្នឹងគឺខ្មោចដោយទោសៈហ្នឹងណាហ្នឹងហើយហើយខ្មោចលោភៈហ្នឹងការលោភលន់ហួសពេកបើហ្នឹងហើយប្រព្រឹត្តទៅចង់បានគិតតែពីចង់បានហ្នឹងហើយដល់ចង់បានហួសពេកទៅក៏ប្រព្រឹត្តទៅជារឿងផ្សេងផ្សេងទៅធ្វើនេះធ្វើនោះធ្វើឲ្យរឿងប្រព្រឹត្តទៅមិនសក់ហ្នឹងអាហ្នឹងលោភដែរបើហើយមួយមោហៈហ្នឹងការវង្វេងវង្វាន់ហ្នឹងហើយប្រព្រឹត្តទៅអត់បានដឹងណាណីទេប៉ុន្តែត្រង់ដែលថាញាតិយោមពុទ្ធបរិស័ទមានសិលនឹងចូលទៅលៀងចម្រះហ្នឹងគឺថាល្អណាដេញអាខ្មោចក្នុងចិត្តរបស់យើងហ្នឹងហើយធ្វើឲ្យញាតិយោមពុទ្ធបរិស័ទហ្នឹងយ៉ាងម៉េចធ្វើឲ្យយើងហ្នឹងคลายទៅជាមនុស្សចេះអត់ធន់ហើយព្យាយាមមុតចត់ដោយត្រង់ដែលថាយើងមានសិលហ្នឹងអញ្ចឹងអនុភាពនៃសិលហ្នឹងល្អណាស់ញាតិយោមចឹងក៏បីរក្សាសិលនឹងឲ្យបានល្អប្រសើរទៅដែលថាជីវិតយើងនឹងប្រសើរនឹងគឺមានសិលណាញោមណាត្រូវចងចាំចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងតបជាមួយទេវតាណោះហ្នឹងហើយត្រង់ថាយើងមានសិលហ្នឹងចឹងយើងត្រូវយល់អំពីសិលហ្នឹងហើយញាតិញោមពុទ្ធបរិស័ទកាលដែលយើងសមាទានសិលជាប់ខ្ជួនហើយហ្នឹងសិលហ្នឹងគឺថាក្អូបហ្មងញាតិញោមជឿតែសិលនឹងក្អូបទេបងណែណែបើក្លិនផ្កាម្លិះក្លិនម្លិះរួតក្លិនអីផ្សេងផ្សេងហ្នឹងក្អូបដែរការនៅកោះកបីហ្នឹងក្អូបដែរណាញាតិញោមការម្លិះអីហ្នឹងក៏ប៉ុន្តែឲ្យក្អូបដូចក្លិនសិលគឺអត់បានទេញាតិញោមក្លិនផ្កាទាំងអស់ហ្នឹងគ្រាន់តែក្អូបមួយល្មមទេនឹងក្អូបបានត្រឹមតែថាកន្លែងដំណាំកន្លែងអីឬក៏ថាយកមកតាំងយ៉ាងទេតែវាអត់អាចក្អូបជ្រះចោលទេប៉ុន្តែក្លិនសិលបើគេថាក្អូបជ្រះចោលញ៉ឹមណាដោយល្វីខ្ចោខ្ចាយទៅថាអូយាយនោះបានចូលសមាទានសិលហើយគាត់ប្រព្រឹត្តល្អនោះសំបីតែសិល5ហ្នឹងក៏គេសរសើរដែរញ៉ឹមមែនទេណាចូលទៅក្នុងយនុមយនោមណាគេថាអូលោកយាយនោះប្រព្រឹត្តសិល8សិល5គាត់ល្អណាដោយកាយដោយវាចាដោយចិត្តគេសរសើរញាតិញោមហើយក្អូបទៅថ្ងៃលើថាអ្នកមានសិលហ្នឹងគេចូលចិត្តដោយសារតែក្លិនសិលនឹងឯងណាញាតិញោមអញ្ចឹងយើងសមាទានសិលហ្នឹងគឺថាសិលហ្នឹងគឺជាគ្រឿងក្អូបហ្មងញាតិញោមគ្រឿងក្អូបប្រចាំកាយយើងហ្នឹងអ្វីត្បិតតែថាកាយយើងវាមិនសូវស្អាតក៏ដោយដូចជាបថេរៈមួយអង្គលោកអត់ស្រង់ទឹកនេះនោះនៅប្រតិបត្តិសមាទានសិលប្រតិបត្តិយ៉ាងល្អហ្នឹងហើយហើយនៅណារណីចូលទៅមិនកើតទេញាតិញោមអើយធំក្លិនណាក៏ប៉ុន្តែទេវតាសុំបងសុំបំរើលោកហ្មងទេវតាសុំណាញាតិញោមហើយបើមនុស្សយើងធម្មតាចូលទៅវាធំក្លិនប៉ុន្តែទេវតាសុំគល់បំរើលោកបថេរៈអង្គហ្នឹងហ្នឹងហេតុអីបងហេតុអីទេបានទេវតាសុំដោយសារតែក្លិនរបស់លោកគឺការប្រព្រឹត្តនៅអំពើល្អគុណធម៌របស់លោកគឺមានសិលសង្រួមប្រព្រឹត្តទៅល្អអញ្ចឹងទេវតាសុំគល់បំរើតែម្ដងបាទឃើញទេហ្នឹងអំណាចរបស់សិលហ្នឹងគឺអញ្ចឹងអញ្ចឹងយើងក៏បីដឹងទៅញាតិញោមមានក្លិនក្អូបគ្រប់គ្នាណាណាអញ្ចឹងកុំឲ្យអាក្លិនក្អូបហ្នឹងវាសុសសាយទៅវិញថាវាអាក្រក់ញាតិញោមណាហ្នឹងហើយបើយើងប្រព្រឹត្តមិនល្អទេក្លិនហ្នឹងក៏វាទៅលឿនដែរបាទអញ្ចឹងដល់ញោមសមាទានសិល5ហ្នឹងបែរទៅប្រព្រឹត្តសម្រាប់សត្វហ្នឹងគេថាអូយាយនេះសមាទានសិលតែមាត់ហ្នឹងណែមែនទេញោមហ្នឹងហើយទៅប្រព្រឹត្តខុសលួចទ្រព្យសម្បត្តិគេប្រព្រឹត្តខុសក្នុងកាមផឹកសូរាវិញហ្នឹងវាក្លិនអាក្រក់វាទៅវិញហ៎ប៉ុន្តែញាតិញោមរសាល្អទៅវិញប្រឹងប្រែងព្យាយាមមិនឲ្យដាច់សខាបត់ហ្នឹងគឺថាល្អឲ្យញាតិញោមមានក្លិនល្អហ្នឹងឯងហើយមួយទៀតសិលនេះឯងគឺថាជាអាវក្រោះណាប្រុសជាគ្រឿងការពារហ្នឹងឯងយើងឃើញគេចូលសមរភូមិអីគេមានអាវក្រោះធំធំតែញាតិញោមពុទ្ធបរិស័ទហ្នឹងមានសិលហ្នឹងគឺជាក្រោះជាអាវក្រោះមួយដ៏មាំទាំសម្រាប់ការពារមិនឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងទៅកាន់អបាយភូមិមើលទេហ្នឹងហើយហើយសិលហ្នឹងគឺជាអាវុធដ៏ប្រសើរហើយសិលនេះឯងគឺជា
គ្រឿងអភរណៈហ្នឹងហើយសីលអភរណៈហ្នឹងណាសិលនេះគឺជាគ្រឿងអភរណៈដ៏ប្រសើរណាស់ហ្នឹងអភរណៈផ្សេងផ្សេងមានគ្រឿងសម្លៀកបំពាក់អីផ្សេងផ្សេងហ្នឹងវាអត់ស្អាតបានទេបានតែត្រឹមតាមវ័យតែប៉ុណ្ណោះញាតិញោមវ័យគេកន្លោះកមុំទៅគេស្លៀកពាក់ល្អចឹងទៅអភរណៈហ្នឹងក៏ប៉ុន្តែញាតិញោមពុទ្ធបរិស័ទចាស់ចាស់ទៅស្លៀកពាក់អាគ្រឿងវ័យកន្លោះវ័យកមុំដែលគេស្លៀកពាក់ហ្នឹងគេវាតម្លៃថាលោកយាយហ្នឹងមិនល្អតានឹងមិនល្អបាត់ហើយតែដល់ពេលគេស្លៀកតាមវ័យទៅគេថាល្អវ័យក្មេងនោះដល់ញាតិញោមទៅត្រោតត្រង់គ្រឿងអភរណៈហ្នឹងគឺថាมันល្អប្រមាណទេមានខ្សែដៃខ្សែកអីហ្នឹងឬក៏ថាសម្លៀកបំពាក់ល្អដែលគេថាអភរណៈដ៏ប្រសើរហ្នឹងប៉ុន្តែញាតិញោមពុទ្ធបរិស័ទដែលពាក់នៅអភរណៈគឺសិលបងល្អហ្មងញាតិញោមណាសិលហ្នឹងឲ្យតែប្រមពាក់ទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីហ្នឹងទាំងអស់គឺថាបានយកសិលនឹងឯងជាគ្រឿងប្រដាប់នឹងល្អតែម្ដងបងណាប្រព្រឹត្តទៅបានស្អាតល្អត្រង់ថាអូកូននឹងគឺមានសិលឬក៏ថាពុទ្ធបរិស័ទនឹងនិយាយលោកតានឹងបានសមាទានសិលនឹងគឺល្អល្អត្រង់ហ្មិចទៅតាមរយៈកាយវាចាចិត្តណែណាកាយនឹងក៏ល្អទៅណាវាអត់កញ្ញេងកញ្ញាងឯងបងហ្នឹងហើយតែម្នាក់អត់មានសិលវិញទៅណាអង្គុយទាំងអីផ្សេងផ្សេងទាំងធ្វើតាមផ្លូវកាយនឹងគឺថាវាអត់សមរម្យបងអានេះនឹងហើយសម្លាប់គេលួចទ្របគេអីចឹងទៅណាអាហ្នឹងគឺអញ្ចឹងអ្នកដែលអ្នកអត់សល់ហ្នឹងហើយបើយើងនិយាយអំពីអាការចូលទៅក្នុងយន្តចំណោមគេហ្នឹងវាចងេងចងាងវាខុសពីអ្នកមានសល់អ្នកអត់សល់ហ្នឹងចងេងចងាងបងនៅយានយើងពុទ្ធបរិស័ទអញ្ចឹងដែលអញ្ជើញមកហ្នឹងមានកាយហ្នឹងគឺថាសង្រួមទៅល្អបងណាណាចេញមកជាជួចេញមកជាអីចឹងមកហើយចូលមកគឺថាប្រព្រឹត្តទៅនៅក្នុងអេរិយាបទល្អហ្នឹងហើយហើយបើវាចាស់ក្នុងការនិយាយស្ដីវិញក៏អញ្ចឹងដែរបងហើយទេມັນនិយាយកុហកគេអាហ្នឹងមួយបងហើយມັນនិយាយញុះញង់គេມັນនិយាយហ្នឹងហើយនៅក្នុងការចាក់ដោតគេហ្នឹងឬថានិយាយពាក្យអសុរោះនិយាយពាក្យមិនពិរោះហ្នឹងគឺថាញាតិញោមពុតបរិស័ទចេះសង្រួមទៅតាមវាចាហ្នឹងដោយសារឯងដោយសារថាយើងមានសិលហ្នឹងណាហ្នឹងឯងជាគ្រឿងអភរណៈហ្នឹងពាក់កាយវាចាចិត្តរបស់យើងហ្នឹងដល់ចិត្តគំនិតហ្នឹងគឺថាមិនគិតនឹងទៅលួចទ្រព្យសម្បត្តិគេមិនមានការព្យាបាទគំនុំគុំគួនជាមួយនរណាណីទេបាទអ្នកមានសិលហ្នឹងណាហ្នឹងឯងហើយមានការយល់ត្រូវដោយសារអីដោយសារមានសិលនឹងឯងអញ្ចឹងមនុស្សហ្នឹងល្អស្អាតប្រសើរត្រង់ដែលថាមានសិលនឹងឯងជាអភរណៈណាពាក់ទៅតាមខ្លួនហ្នឹងគឺថាល្អហ្មងញាតិញោមល្អគ្រប់វ័យទាំងអស់ឲ្យតែព្រមសមាទាននៅសិលហ្នឹងណានេះគឺប្រសើរបោះដែលប្រសើរមែនតើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនឹងនៅក្នុងភាពជាបុគ្គលរស់នៅដ៏ប្រសើរហើយមួយទៀតបុគ្គលដែលរស់នៅដ៏ប្រសើរគឺថាមាននិច្ចៈគៈណាគឺថាចេះបរិច្ចាគទានណាញាតិញោមនឹងហើយយើងមានសិលមានសទ្ធាហើយយើងបានបរិច្ចាគនៅទានហ្នឹងហើយធ្វើនៅសេចក្តីល្អផ្សេងផ្សេងមានបណ្ណាធ្វើទៅតាមប៉ុណ្ណឹងបាទហ្នឹងទៅតាមលទ្ធភាពរបស់ញាតិញោមពុទ្ធបរិស័ទចឹងទៅណាហ្នឹងក៏ប្រសើរដែរហើយមួយទៀតលោកសំដែងថាបញ្ញាបាទណាអ្នកមានបញ្ញាហ្នឹងប្រសើរញាតិញោមណាប្រសើរហ្នឹងវាល្អអត់ខ្ចោះជាងគេណាហ្នឹងហើយយើងមានតសិលយើងមានតសទ្ធាយើងមានតចក្យតែខ្វះបញ្ញាបានទេញាតិញោមមែនអត់បើជឿអញ្ចឹងទេណាបញ្ញានេះប្រសើរជាងអីផ្សេងផ្សេងទៅទៀតព្រោះបញ្ញាវាចូលទៅវិនិច្ឆ័យចូលទៅគិតចូលទៅត្រេះរិះពិចារណាហ្នឹងហើយការធ្វើទានការមានសទ្ធាហ្នឹងតើខ្ញុំមានសទ្ធាត្រូវទេជឿត្រូវទេតែប្រព្រឹត្តទៅនៅក្នុងភាពជាបុគ្គលមានសទ្ធាមានបញ្ញាហ្នឹងតែបើថាអត់មានបញ្ញាទេញាតិញោមអត់មានអីត្រេះរិះពិចារណាត្រឹមត្រូវទេណាក្នុងសិលក្នុងសិក្ខាបទហ្នឹងអត់ព្រមទិញឲ្យបានយល់ទេខំប្រឹងតែទិញអ្នកខ្លះបានតែចាំប៉ុណ្្នឹងប៉ុន្តែវាអត់យល់ថាត្រូវមានសិក្ខាបទប្រមាណត្រូវមានអង្គប្រមាណហើយសម្រាប់សត្វហ្នឹងតើយ៉ាងម៉េចដែលថាដាច់សិលហ្នឹងអត់យល់ទេ
ប៉ុន្តែញាតិញោមមានបញ្ញាបានសិក្សាបានស្ដាប់សង្កេតពិចារណារឿយរឿយចូលមកសែបគប់សប្បុរសអ្នកមានបញ្ញាអញ្ចឹងព្រោះគឺមានការវៃឆ្លៀសត្រង់ថាចូលមកសែបគប់សប្បុរសនិងស្ដាប់ធម៌សប្បុរសហើយមានការត្រេះរិះពិចារណាដោយអបាយនៃបញ្ញាអីណាហ្នឹងហើយហើយចេះសាកសួរថាអ្វីដែលជាកុសលអ្វីដែលជាអកុសលអ្វីដែលប្រព្រឹត្តទៅត្រឹមត្រូវអ្វីដែលមានសទ្ធាពិតប្រាកដថាខ្ញុំកណាជឿត្រូវទេហើយខ្ញុំកណាប្រព្រឹត្តនឹងត្រូវទេឬថាខ្ញុំបាបនឹងប្រព្រឹត្តទៅយ៉ាងនឹងត្រូវទេនឹងចេះសាកសួរទៅអានឹងមានបញ្ញាចេះវិនិច្ឆ័យត្រេះរិះរើគឺថាប្រសើរអញ្ចឹងបញ្ញានឹងវាជួយបំភ្លឺណាញាតិញោមហ្នឹងហើយបញ្ញានឹងគឺថាប្រៀបបីដូចជាភ្លើងប្រទីបដែលចូលទៅត្រុលបំភ្លឺនៅក្នុងទីងងឹតបញ្ញាហ្នឹងត្រង់ទៅថាយើងហ្នឹងមាននៅអវិជ្ជាយើងនៅអវិជ្ជាណាញាតិញោមប៉ុន្តែត្រង់ថាអ្នកមានបញ្ញាហ្នឹងចូលទៅឆ្លោះបញ្ចាំងពិចារណានឹងអាចកំចាត់បង់នៅភាពអវិជ្ជាគឺសេចក្តីលងឹតលងងរបស់យើងហ្នឹងឲ្យវាបានភ្លឺស្វាងឡើងអញ្ចឹងញាតិញោមពុទ្ធបរិស័ទរស់នៅប្រសើរណាញាតិញោមសូមអនុមោទនីហ្នឹងឲ្យរស់នៅដល់ប្រសើរមាន4ណាបងទី1មានសទ្ធាទី2គឺមានសិលសិលហ្នឹងក៏បីរសាជាប់ខ្ជួនឲ្យស្រឡាញ់សិលព្រាបបិដូចជាសត្វចាមរៃបងដែលរសាកតុយព្រាបបិដូចជាបុគ្គលដែលស្រឡាញ់កូនប្រុសតែមួយក៏បីរសាសិលហ្នឹងអញ្ចឹងដែរព្រាបបិដូចជាសត្វដរេវិចដែលស្រឡាញ់សុតវាយ៉ាងណាញាតិញោមពុទ្ធបរិស័ទក៏គប្បីរសាសិលហ្នឹងឲ្យបានចឹងដែរបងហើយមួយទៀតគឺថាចាក្យគឺការចេះបរិច្ចាគមានបញ្ញាខាងចង់នោះមាន4ចំណុចហ្នឹងបងសូមអនុមោទនា